រិយមិត្តលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីព្រះអើយឃើញហើយចង់ធ្លាក់ថ្លើមក្តុកតែម្ដងខំញាត់លុយចូលក្នុងកូនជ្រូកសន្សំលុះដល់ពេលបោកមើលស្រាប់តែឃើញសភាពលុយខ្ទេចម៉ត់មើលមិនយល់ទាល់តែសោះកាលពីពេលថ្មីៗកន្លងទៅនេះមហាជនជាច្រើនបានសម្ដែងការភ្ញាក់ផ្អើលក៏ដូចជាសោកស្ដាយយ៉ាងខ្លាំងចំពោះម្ចាស់លុយក្រោយពីបានប្រទះឃើញនៅរូបភាពនៃក្រដាសប្រាក់រៀលខ្មែរជាច្រើនសន្លឹកដែលស្ថិតក្នុងភាពធ្លុះធ្លាយរហែកខ្ទេចខ្ទីមើលសឹងមិនស្គាល់ថាជាក្រដាសប្រាក់ប៉ុន្មានគណៈក្រដាសប្រាក់រៀលខ្លះសល់ត្រឹមតែកំតិកកំទីដែលមើលទៅពិតជាគួរឲ្យក្តុកក្តួលជាខ្លាំងផងដែររូបភាពដែលបង្ហាញពីក្រដាសប្រាក់រៀលខ្មែរប្រមាណជាច្រើនសន្លឹកនៅក្នុងសភាពរហែកខ្ទេចខ្ទីនេះត្រូវបានមហាជនបង្ហោះនៅលើគណី Facebook មួយដែលមានឈ្មោះថាឡាមបុនលឺកាលពីថ្ងៃទី26ខែតុលាឆ្នាំ2022កន្លងទៅនេះដោយមានភ្ជាប់ជាមួយនឹងខ្លឹមសារដល់សោកសៅប៉ុន្មានម៉ាត់ថាសល់តែកំតិចកំទី26ដុល្លារ2022នេះជាមេរៀនសន្សំលុយក្រៅកងធនាគារខំតែអត់ថាយកទៅដើរលេងក្រៅប្រទេសម្ដងមានអីអស់ពាក្យនិយាយយ៉ាងណាមិញបទពិសោធន៍នឹងស្មានមិនដល់ខាងលើនេះក៏អាចធ្វើជាសារដាស់តឿនមួយទៅដល់បងប្អូនប្រជាពលរដ្ឋដទៃទៀតដែលនិយមសន្សំប្រាក់ក្នុងកូនជ្រូកជាប្រចាំដូច្នេះប្រសិនបើបងប្អូនកំពុងតែសន្សំប្រាក់ដោយវិធីមួយនេះសូមឧស្សាហ៍ត្រួតពិនិត្យមើលជៀសវាងសន្សំក្នុងរយៈពេលយូរពេកអាចជួបប្រទះដោយករណីខាងលើនិងត្រូវរក្សាទុកកន្លែងដែលមានស្ថានភាពសមល្មមព្រមទាំងមានសុវត្ថិភាពខ្ពស់ផងដែរ